ជំរាបសួរខ្ញុំបាទមកកំភៈសូមគោរពនិងជំរាបសួរទស្សនិកជនស្វាគមន៍មកកាន់កម្មវិធីចំណេះដឹងសកលដែលតែងតែនាំយកនៅចំណេះដឹងមកកាន់ទស្សនិកជនព្រមទាំងបងប្អូនដែលទើបតែប្រឡងមកដុបឬក៏ហៅថាមជ្ឈមសាសនាទុយភូមិនេះការទើបតែបញ្ចប់នេះពេលថ្មីថ្មីនេះកាលពីសម័យប្រឡងថ្ងៃទី20 21ខែសីហាឆ្នាំ2018ខ្ញុំបាទសូមបញ្ជាក់ផងដែរថាលទ្ធផលនឹងត្រូវប្រកាសជូននៅថ្ងៃទី11ខែកញ្ញាឆ្នាំ2018នៅមណ្ឌលរាជធានីភ្នំពេញនិងខេត្តកណ្ដាលនិងថ្ងៃទី12ខែកញ្ញាឆ្នាំ2018នៅមណ្ឌលទូតទាំងប្រទេសផងដែរហើយចំពោះថ្ងៃនេះផងដែរគឺប្រធានបតយើងនឹងបានជួបជាមួយនឹងលោកគ្រូឡុងបន្ទេងបាទជួយសួរសួរម្ដងទៀតលោកបាទលោកគ្រូឡុងបន្ទេងគាត់ជាព្រឹទ្ធបុរសមហាវិទ្យាល័យគ្រប់គ្រងពាណិជ្ជកម្មសន្តាគារនិងទេជោនឹងជាអ្នកគ្រប់គ្រងកម្មវិធីបញ្ញាបត្រអន្តរជាតិនៅសាកលវិទ្យាល័យវ៉េស្ទឺនហើយថ្ងៃនេះផងដែរលោកគ្រូបន្ទេងនឹងមានប្រធានបទក៏ដូចជាចំណេះដឹងផ្សេងផ្សេងទៀតដើម្បីចែករំលែកជូនទស្សនិកជនព្រមទាំងបងប្អូនដែលទើបតែបញ្ចប់នៅថ្នាក់បាក់ឌុបពីថ្មីថ្មីនេះហើយដោយសារតែបច្ចុប្បន្ននេះគឺបងប្អូនទាំងអស់គ្នាខ្ញុំជឿជាក់ថាកំពុងតែស្វែងរកនៅសាកលវិទ្យាល័យក៏ដូចជាជំនាញជឿរើសក្នុងការសិក្សានៅថ្នាក់ឧត្តមសិក្សាផងដែរហើយថ្ងៃនេះលោកគ្រូលោកមន្តេងនឹងមានប្រធានបទជម្រាបជូនទៅកាន់ជនគិជនបាទសូមអញ្ជើញលោកគ្រូលោកមន្តេងបាទសូមអរគុណលោកកំភៈខ្ញុំបាទសូមស្វាគមន៍សាជាថ្មីដោយលោកកំភៈមានប្រសាសន៍ពីខាងដើមអញ្ចឹងខ្ញុំបាទគឺជាបច្ចុប្បន្ននេះគឺជាប្រិទ្ធបរិយនៅក្នុងមហាវិទ្យាល័យគ្រប់គ្រងសន្តាគារនីតិសាស្ត្ររបស់សាកលវិទ្យាល័យ Western បាទជាការពិតណាស់នៅពេលដែលបងប្អូនបានបញ្ចប់ការប្រឡងដោយជោគជ័យហើយកាលពីថ្ងៃទី20ខែសីហាកន្លងទៅខ្ញុំគិតថាមួយចំនួនធំក៏នៅកំពុងមានអារម្មណ៍មួយថាបុកពុះភ័យអរបាទព្រោះគាត់កំពុងតែរងចាំលទ្ធផលផ្លូវការនៅខែកញ្ញាថ្ងៃទី11និង12ខែក្រោយនេះអញ្ចឹងហើយខ្ញុំគិតថាបន្ទាប់ពីបងប្អូនបានដឹងលទ្ធផលជោគជ័យទាំងអស់គ្នាហើយពួកគាត់នឹងចាប់ផ្ដើមបន្តមួយទៀតគឺស្វែងរកសាកលវិទ្យាល័យដើម្បីបន្តការសិក្សារបស់ពួកគាត់បានអញ្ចឹងដើម្បីត្រៀមលក្ខណៈងាយស្រួលនិងដើម្បីរងចាំការស្វាគមន៍ទៅដល់បងប្អូនសិស្សានុសិស្សក៏ដូចជានឹងជានិស្សិតថ្មីសាកលវិទ្យាល័យ Western របស់យើងបានរៀបចំកាលបរិច្ឆេទមួយចំនួនគឺមួយគឺនៅក្នុងខែកញ្ញាថ្ងៃទី22ឆ្នាំ2018ហ្នឹងយើងនឹងមានរៀបចំកម្មវិធីមួយគេហៅថាកម្មវិធីតម្រង់ទិសគឺយើងនឹងស្វាគមន៍ទៅដល់ឪពុកម្ដាយអាណាព្យាបាលក៏ដូចជាបងប្អូនសិស្សានុសិស្សនិស្សិតទាំងអស់ហ្នឹងគាត់អញ្ជើញមកសាកលវិទ្យាល័យរបស់យើងដែលរៀបចំចាប់តាំងពីម៉ោងប្រហែលដែរលោកកំភះម៉ោង7កន្លះតទៅពីម៉ោង7កន្លះតទៅហើយក្នុងកម្មវិធីតម្រង់ទិសនេះគឺយើងនឹងមានវាគ្មិនក៏ដូចជាសាស្ត្រាចារ្យតំណាងគណៈគ្រប់គ្រងរងចាំដើម្បីផ្ដល់យោបល់ប្រឹក្សាណែនាំដល់បងប្អូនអឺធ្វើម៉េចការសម្រេចចិត្តជ្រើសរើសជំនាញឬក៏ថាគួរសិក្សាជំនាញអ្វីបន្តនៅក្នុងគេហៅថាអាជីពជានិស្សិតបន្តទៅទៀតសម្រាប់ជីវិតរបស់គាត់ហើយតាក់ទងនឹងការជ្រើសរើសជំនាញនៅក្នុងថ្ងៃ22នោះដែរតើសាកលវិទ្យាល័យបើសិនមានអឺតម្រូវឲ្យនិស្សិតអឺសំទោសតម្រូវឲ្យសិស្សទី12ហ្នឹងគាត់ចោះឈ្មោះចូលរួមនឹងបងថ្លៃឬក៏មិនដែរលោកគ្រូបាទអឺដូចខ្ញុំជម្រាបខាងដើមអញ្ចឹងលោកកុំភៈគឺយើងធ្វើកម្មវិធីនេះឡាគឺដើម្បីជួយតែម្ដងអត់មានការបង់ថ្លៃអីទេបាទគឺអញ្ជើញមកចូលរួមដោយសេរីបាទអូខេបាទគាត់អញ្ជើញមកទាំងក្រុមទាំងពូម៉ាមិត្តភ័ក្តិអីនាំគ្នាមកដើម្បីពីព្រោះថា
វាងាយស្រួលចេះឧទាហរណ៍ថាគាត់មិនដឹងថាគាត់រៀនអីទេគុំធ្វើការសម្រេចចិត្តដោយខ្លួនឯងណាបាទបាទអញ្ចឹងហើយណាក៏ត្រូវការយោបល់ការប្រឹក្សាខ្លះៗពីលោកគ្រូអ្នកគ្រូពិសេសដូចខ្ញុំបានអញ្ចឹងខ្ញុំនឹងនៅក្នុងកម្មវិធីនឹងដែរបាទខ្ញុំនឹងរងចាំដើម្បីផ្ដល់យោបល់ស្វាគមន៍បងប្អូនទាំងអស់គ្នាប្រឹក្សាទាំងអស់គ្នាបាទបាទហើយមួយទៀតតកតោនឹងជំនាញផ្នែកដូចជាមានយើងមានកតាដែលជំរុញឲ្យពួកគាត់ពេលខ្លះដែលគាត់ជឿជំនាញខុសពេលខ្លះអញ្ចឹងយើងចង់ដឹងថាតើកតាអ្វីខ្លះដែលពួកគាត់សម្រេចចិត្តខុសក្នុងការជ្រើសជំនាញហ្នឹងយើងខ្ញុំសូមនិយាយថាខុសវាអាចថាខុសបើន័យថារើសទៅរៀនទៅលទ្ធផលចុងក្រោយទៅវាអត់ខុសជំនាញមកគាត់តែយើងចង់បាទវាអាចថាបរាជ័យចុងក្រោយអាចមានកតាខ្លះហើយជាកតាដែលយើងបារម្ភសម្រាប់បច្ចុប្បន្នក៏ដូចតាំងពីមុនដែរបាទមានបងប្អូនសិស្សានុសិស្សខ្លះគាត់ធ្វើការជ្រើសរើសជំនាញរៀនទៅតាមគ្នាឧទាហរណ៍ថាងពូម៉ាឯងការរៀនថ្នាក់ទី12មកក្រុមនេះគេទៅរៀនជំនាញកនឹងបាត់ហើយបាទបាទចឹងបើឯងមករៀនជំនាញខនឹងម្នាក់ឯងវាដូចជាតើតោម្នាក់ឯងទៅតាមគេទៅទៅតាមគេបាទទៅតាមគេទៅអាហ្នឹងវាហៅរៀនតាមមិត្តភ័ក្តិរៀនតាមគ្នាហើយទី2ជួនកាលគាត់មិនស្រឡាញ់ជំនាញខនឹងទេតែអាណាព្យាបាលរបស់គាត់ឬក៏ឪពុកម្ដាយរបស់គាត់ថាបងប្អូនគាត់ជំរុញថាឯងទៅរៀនបងឯងកូនឯងអញ្ចឹងទៅទៅរៀនជំនាញហ្នឹងទៅមើលឪពុកម្ដាយស្រឡាញ់អាហ្នឹងណាបាទណាហើយគាត់ក៏ទៅតាមឪពុកម្ដាយទៅប៉ុន្តែជាក់ស្ដែងក្នុងចិត្តរបស់គាត់ជួនកាលគាត់មានការចិញ្ចឹមចិត្តតាំងពីដើមមកដើមទីមកថាខ្ញុំកាលណារៀនចប់ទី12ខ្ញុំនឹងចូលរៀនមហាវិទ្យាល័យជ្រើសរើសយកជំនាញកនេះដើម្បីអនាគតរបស់គាត់គាត់ស្រឡាញ់អញ្ចឹងដូចខ្ញុំជំរាបខាងដើមអញ្ចឹងបើថាយើងរើសជំនាញមួយដែលខ្លួនស្រឡាញ់ពេញចិត្តពីមានដងកំណើតពីយើងមានបាទមានឆន្ទៈមួយតាំងពីដើមទីមកបាទគាត់ទៅរៀនគឺដឹងតែបានជោគជ័យហើយខ្ញុំសូមជំរាបទៅដល់បងប្អូនក៏ដូចជាអស់លោកលោកស្រីជាអ្នកព្យាបាលថាជំនាញណាក៏មានទីផ្សារការងារដូចគ្នាអញ្ចឹងបាទអញ្ចឹងសំខាន់យើងគំរត់ទៅតាមខ្យល់មិនចឹងឧទាហរណ៍អ្នកខ្លះថារៀនធនីកាតែឥឡូវគេត្រូវការធនីកាច្រើនបាទអូរៀនទេសចរទៅគេត្រូវការនឹងច្រើនបាទអូរៀន IT ទៅឥឡូវ IT គេត្រូវការពេញនិយមច្រើនខ្លាំងបាទអាហ្នឹងវាហៅខ្យល់សង្គមនិន្នាការអញ្ចឹងវាមិនប្រកាសថាយើងរៀនដេញតាមសង្គមចុះឧទាហរណ៍ថ្ងៃណាមួយឮគេនិយាយថាឥឡូវគេអត់ត្រូវការ IT ទេគេត្រូវការជំនាញអីផ្សេងអញ្ចឹងទាល់មានន័យថាយើងត្រូវបោះបង់ជំនាញនឹងចោលឬយ៉ាងម៉េចអញ្ចឹងដោយខ្ញុំសូមជម្រាបសារជាថ្មីថាជំនាញណាក៏មានទីឱកាសមានការងារមានអាជីពមានមុខរបរដូចគ្នាបាទឲ្យតែបងប្អូនសម្រាប់ចិត្តជ្រើសរើសឲ្យទៅតាមការត្រូវចង់របស់ខ្លួនបាទត្រូវជំនាញការចង់របស់ខ្លួនបាទហើយបច្ចុប្បន្នខ្ញុំសង្កេតមើលឃើញបងប្អូនទី12ដែលគាត់ចប់2ឆ្នាំកន្លងមកនេះគឺមានន័យថាគាត់ជ្រើសរើសជំនាញខុសច្រើនបាទមានអ្នកខ្លះក៏គាត់ជ្រើសរើសជំនាញត្រូវដោយសារតែគាត់មានថាដងរបស់គាត់ទេពកោសល្យរបស់គាត់ហើយពីកំណើតរបស់គាត់ហើយក៏តែនៅមានបងប្អូនចំនួនខ្លះគាត់នៅតែគិតខុសចឹងពេលខ្លះនៅរៀនបាក់ដប់ទី12តែខ្ញុំជួបពួកគាត់ផ្ទាល់គាត់ថាបងចប់បាក់ដប់ផ្នែកស្អីគេគាត់ថាផ្នែកសង្គមបាទក៏តែគាត់មករៀនសកលវិទ្យាល័យគាត់រកយកផ្នែកវិទ្យាសាស្ត្រដូចជាផ្នែក IT ផ្នែកសំណង់ផ្នែកសកម្មឯហ្នឹងបងប្អូនចំនួនខ្លះរៀននៅបាក់ដប់ក៏យកផ្នែកវិទ្យាសាស្ត្រក៏តែក៏ដល់សកលវិទ្យាល័យក៏បដូររៀនផ្នែកធនាគាររៀនទេចរៀនច្បាប់ឲ្យវិញអាហ្នឹងវាធ្វើឲ្យការសិក្សាមានន័យថាពីវិទ្យាល័យមកក៏រើសជំនាញហ្នឹងហៅថារើសផ្នែកហ្នឹងខុសបាត់ពីផ្នែកហ្នឹងខុសហើយអញ្ចឹងបានមានន័យថាថ្ងៃទី22ខែកញ្ញាខាងមុខនេះសកលវិទ្យាល័យ Western នឹងមានរៀបចំការ
តម្រង់ទិសសិក្សាតាក់ទងនឹងការជ្រើសជំនាញនៅក្នុងថ្នាក់អន្តរជាតិតែម្ដងអញ្ចឹងវាជាអត្ថប្រយោជន៍មួយដែរសម្រាប់បងប្អូនដែលទើបតែបញ្ចប់ថ្នាក់បណ្ឌិតណាគ្រូបាទបាទបាទហើយព័ត៌មាននៃការចូលរួមកម្មវិធីនេះយើងនឹងផ្សព្វផ្សាយទូលំទូលាយតាមរយៈគេហទំព័ររបស់ Scope Chennai Western បាទហើយតាមរយៈវីដេអូឃ្លីបដែលខ្ញុំបាទកំពុងតែមានវត្តមានជាមួយលោកកុម្ភៈនឹងតែម្ដងហើយពិសេសទៀតលោកកុម្ភៈអាចជួយជម្រាបលេខទូរស័ព្ទដែលបងប្អូនឬអាណាព្យាបាលគាត់ចង់ដឹងបាទលេខណាខ្លះបាទចំពោះ Scope Chennai Western យើងតេតតូននឹងព័ត៌មានបន្ទាន់ឬក៏ព័ត៌មានតែហៅថាតំណែងគ្រប់ពេលវេលាបាទគឺយើងអាចតេតតូនតាមលេខទូរស័ព្ទ0968001111បាទ0968081101សម្រាប់ទីតាំងទូកោកហើយសម្រាប់ទីតាំងទូស្វាយប្រៃគឺអាចតំណងជាមួយលេខទូរស័ព្ទ0968080118បាទនឹងសម្រាប់ទីតាំងទូស្វាយប្រៃហើយនឹងសាខាខេត្តកំពង់ចាមក៏អាចតំណងជាមួយលេខទូរស័ព្ទ0968080126ផងដែរហើយនេះជាបណ្ដាញព័ត៌មានមួយដែលងាយស្រួលក្នុងការសួរព័ត៌មានទូទៅតែម្ដងក៏ប៉ុន្តែតកតលមួយជំនាញមហាវិទ្យាល័យនីមួយៗមានន័យថាបើគាត់ចង់សួរអំពីថ្នាក់រៀនច្បាប់ឱកាសការងារគាត់រៀនទៅបានធ្វើអីគេរៀនទៅរៀនមិនអីមិនខាងក្រមការងារគាត់នឹងបញ្ជូនលេខទូរស័ព្ទតាមផ្នែកនីមួយៗជូនទៅផងដែរបាទខ្ញុំសូមបន្ថែមលើចំណុចបន្តិចតាមពិតក្នុងរយៈពេលចាប់ពីខែ9តទៅនេះយើងមានកម្មវិធី3ធំធំមួយទៀតបាទដូចខ្ញុំជម្រាបខាងដើមមិញថ្ងៃទី22ខែកញ្ញាយើងមានការរៀបចំកម្មវិធីតម្រង់ទិសប៉ុន្តែគំភ្លេចថានៅថ្ងៃទី15មួយសប្តាហ៍មុនថ្ងៃទី12យើងមានរៀបចំការពិព័រណ៍សិក្សាមួយរយៈពេលមួយសប្តាហ៍បាទហើយក្នុងការរៀបចំពិព័រណ៍សិក្សានេះយើងនឹងមានរៀបចំជាតុកជាបូតគ្រប់មហាវិទ្យាល័យទាំងអស់ដែលមានវត្តមានរបស់ប្រិបរោះប្រិបរោះប្រិបរោះរងឬក៏លោកសាស្ត្រាចារ្យតំណាងមហាវិទ្យាល័យនីមួយៗគាត់នឹងរងចាំទទួលស្វាគមន៍ពិសេសនឹងមានការដាក់បង្ហាញនៅសកម្មភាពការសិក្សាផ្សេងៗពិសេសបងប្អូនអាចអញ្ជើញមកថ្ងៃដែលយើងរៀបចំពិព័រណ៍សិក្សានឹងក៏បានបាទបាទថ្ងៃចាប់ពីថ្ងៃទី15ខែកញ្ញារហូតដល់ថ្ងៃ22ហើយបន្តមកទៀតយើងនឹងមានរៀបចំមួយវគ្គទៀតបាទគឺនៅក្នុងខែតុលាថ្ងៃទី12បន្ទាប់បើតាមខ្ញុំដឹងកាលបច្ចុប្បន្ននេះគឺបន្ទាប់ពីភ្ជុំហើយរួចបាទអញ្ចឹងយើងរៀបចំពីថ្ងៃទី12ហ្នឹងរហូតដល់ថ្ងៃទី18បាទថ្ងៃ18ជាថ្ងៃពិសេសមួយទៀតបាទថ្ងៃពិសេសគឺថ្ងៃអីចេះបាទថ្ងៃប្រឡងអាហារបកសម្រាប់ថ្នាក់បញ្ញាបត្រថ្នាក់បានបរោបាទអាហ្នឹងហើយថ្ងៃហ្នឹងគឺយើងនឹងមានរៀបចំពិធីធំមួយទៀតបាទបាទនេះថាក្រោយពីប្រឡងហើយគាត់អាចអញ្ជើញមកយើងភាពអ៊ូអរអាចសួរបន្ថែមតមកទៀតបាទអញ្ចឹងហ៎អញ្ចឹងមានន័យថាយើងធ្វើពីពណ៌សកលវិទ្យាល័យតាមមហាវិទ្យាល័យនីមួយៗនេះគឺថ្ងៃមុនថ្ងៃតម្រង់ទិសកម្មវិធីតម្រង់ទិសមួយសប្តាហ៍ហើយថ្ងៃមុនប្រឡងហាវកោមួយសប្តាហ៍ទៀតបាទចឹងមានន័យថាបងប្អូនទី12គាត់នឹងបានព័ត៌មានកាន់តែច្បាស់មែនទែនតែម្ដងដើម្បីងាយស្រួលក្នុងការមកចោះឈ្មោះឬក៏មកសួរព័ត៌មានអំពីការជ្រើសជំនាញនឹងតែម្ដងបាទ3កម្មវិធីហ្នឹងគឺទាំងលោកកំភៈក៏ដូចខ្ញុំបាទជាតំណាងមហាវិទ្យាល័យគ្រប់គ្រងសន្តាគមន៍និងទេសចរជឿជាក់ថាទាំងអាណាព្យាបាលលោកស្រីជាពុកម្ដាយក៏ដូចជាបងប្អូនខ្លួនឯងផ្ទាល់គាត់នឹងជ្រួតជ្រាបកាន់តែស៊ីជម្រៅបាទពីព្រោះយើងនៅតែក្រានរំលឹកដដែលអញ្ចឹងថាការជ្រើសរើសជំនាញមួយដែលមិនច្បាស់លាស់ខ្លួនឯងហើយជ្រើសរើសទៅតាមការសម្រេចចិត្តរបស់អ្នកដទៃបងប្អូនជិះមិនផុតពីការបដូរជំនាញបាទរៀនមិនចេះរៀនមិនយល់ធុញថប់បាទហើយថ្ងៃណាមួយគឺយើងពិបាកក្នុងការភូវិខាត់ពេលខាត់វិលីខាត់ថវិកាច្រើនណាស់បាទក្នុងការរើសជំនាញខុសគឺវាអាចប៉ះពាល់ច្រើនងាកមកកម្មវិធី
តាក់ទងជាមួយនឹងបញ្ញាអន្តរជាតិវិញដែលយើងហៅថា Bachelor International Bachelor Program ដែលសិក្សាជាលក្ខណៈអន្តរជាតិតើតាក់ទងនឹងកម្មវិធីអន្តរជាតិរបស់ណែតើយើងមានលក្ខខណ្ឌអ្វីខ្លះសម្រាប់និស្សិតដែលចុះឈ្មោះចូលរៀននៅក្នុងកម្មវិធីហ្នឹងបាទបាទសូមអរគុណសាជាថ្មីលោកកំភៈនៅក្នុងសកលវិទ្យាល័យ Western យើងយើងមានកម្មវិធីពិសេសមួយទៀតគឺកម្មវិធីសិក្សាជាលក្ខណៈអន្តរជាតិក្នុងនេះលោកលោកស្រីអាចលើពាក្យឬក៏បងប្អូនអាចលើពាក្យថាអន្តរជាតិនេះគឺដោយសារថាកម្មវិធីនេះយើងមានលក្ខណៈពិសេសដោយសារតែយើងប្រើប្រាស់ភាសាអង់គ្លេសជាគោលបាទជាគោលហ្នឹងបានន័យថាលោកសាស្ត្រាចារ្យដែលបង្រៀនគាត់គឺជាជនជាតិបរទេសឬក៏លោកសាស្ត្រាចារ្យខ្មែរជាដើមគាត់ក៏ប្រើប្រាស់ភាសាបរទេសដើម្បីធ្វើការបង្រៀនបាទហើយនិស្សិតនៅក្នុងថ្នាក់យើងហ្នឹងគឺយើងរៀនចម្រុះជាមួយនឹងសិស្សបរទេសនិងនិស្សិតខ្មែរយើងបាទហើយការសិក្សាទាំងឯកសារសៀវភៅការទំនាក់ទំនងទាំងអស់គឺយើងប្រើប្រាស់ជាភាសាអង់គ្លេសទាំងអស់អញ្ចឹងហើយបើយើងនិយាយពីលក្ខខណ្ឌនៃការចូលរៀនសម្រាប់និស្សិតឬក៏បងប្អូនទាំងអស់ដែលចាប់អារម្មណ៍ចំពោះកម្មវិធីនេះគឺត្រូវឆ្លងកាត់តេស្តភាសាបរទេសសិនបាទនៅក្នុងកម្រិតណាមួយដែលគាត់មកធ្វើតេស្តបទសម្ភាសជាមួយនឹងអ្នកកាន់កម្មវិធីហ្នឹងបាទឧទាហរណ៍បើយើងវាតម្លៃថាគាត់អាចចូលរៀនបានគាត់អាចស្ដាប់បានអាចសរសេរបាននិយាយបានធ្វើកិច្ចការជាភាសាអង់គ្លេសបានហ្នឹងយើងនឹងអនុញ្ញាតគាត់ចូលរៀនដែរបាទចាតើតើការធ្វើតេស្តសម្ភាសហ្នឹងតើយើងយកតាក់ទងជាមួយ IELTS តេស្តឬក៏ TOEFL ដែរបាទយើងអត់ទៀមទាដល់កម្រិត IELTS ឬក៏ TOEFL ទេបាទបាទពីព្រោះយើងមានអ្នកបច្ចេកទេសខាងផ្នែកភាសាបរទេសហ្នឹងមកគាត់យើងមានគេហៅថា placement test បាទ placement គឺតេស្តដើម្បីកំណត់ level ថាអាចចូលរៀនបានឬមិនបានបាទយើងមានរៀបចំដែលសកលវិទ្យាល័យ Western យើងមានតេស្តនឹងនៅខ្លួនឯងតែម្ដងអញ្ចឹងបងប្អូនមិនចាំបាច់បារម្ភថាតើតើមាន IELTS ឬក៏ TOEFL test ដើម្បីអាចចូលរៀនបានទេបាទបាទហើយនៅក្នុងការប្រឡងអាហារូបករណ៍ខាងមុខហ្នឹងថ្ងៃទី18ខែតុលាហ្នឹងក៏យើងមានរៀបចំការប្រឡងអាហារូបករណ៍ដូចគ្នាបាទជាមួយនឹងកម្មវិធីផ្សេងផ្សេងបាទតែមានន័យថាថ្ងៃប្រឡងហ្នឹងគឺជាមួយគ្នាបាទជាមួយគ្នាបាទគ្រាន់តែវិញ្ញាសាយើងគ្រប់គ្នាបាទវិញ្ញាសាយើងគឺជាភាសាអង់គ្លេសសុទ្ធបាទបាទហើយតាក់ទងនឹងជំនាញអន្តរជាតិរបស់ដែរតើយើងមានជំនាញអ្វីខ្លះក្នុងការបណ្ដុំបណ្ដាលតាំងពីបង្កើតឡើងរហូតដល់បច្ចុប្បន្ននេះនៅសកលបាទយើងមានជំនាញសំខាន់សំខាន់ដែលកន្លងមកមានការពេញនិយមច្រើនទី1គឺការគ្រប់គ្រងអាកាសចរស៊ីវិលបាទបាទការគ្រប់គ្រងអាកាសចរស៊ីវិលនេះគឺយើងរៀនមានរូបមន្តចាគឺយើងរៀននៅសកលវិទ្យាល័យ Western យើង2ឆ្នាំហើយបន្តការសិក្សាទៅសកលវិទ្យាល័យដៃគូរបស់យើងនៅប្រទេសថៃ2ឆ្នាំបាទនេះគឺជាតម្រូវការចាំបាច់ណាបាទបាទពីព្រោះយើងបណ្ដុះបណ្ដាលតែ2ឆ្នាំដំបូងទេទៅតាមកិច្ចព្រមព្រៀងរបស់យើងហើយបន្ត2ឆ្នាំក្រោយទៀតបងប្អូនអាចជួយទៅរៀនបន្តនៅប្រទេសថៃសាលាដៃគូរបស់យើងហើយមានខាត credit ឬក៏អត់ទេបាទការផ្ទេរការសិក្សានេះគឺអត់មានការខាត credit ទេហើយក៏មិនមានការខាត់ឆ្នាំដែររៀននៅទីនេះ2ឆ្នាំទៅដល់ប្រទេសថៃសាលាដៃគូរបស់យើងដើម្បីបញ្ចប់នឹងគឺឆ្នាំទី3ទី4យកតែម្ដងបាទបាទអញ្ចឹងមានន័យថាគាត់រៀនអត់មានខាត់ឆ្នាំសិក្សាហ្នឹងគឺបាទសម្រាប់ជំនាញទី1ជំនាញទី2គឺយើងមានជំនាញផ្នែកគ្រប់គ្រងជំនាញផ្នែកទំនាក់ទំនងបាទយើងមានគេហៅ business communication បាទជំនាញផ្នែកទំនាក់ទំនងពាណិជ្ជកម្មនិងជំនាញផ្នែកទីផ្សារនិងហិរញ្ញវត្ថុមួយទៀតបាទអញ្ចឹងយើងមាន4ជំនាញធំៗហ្នឹងដើម្បីសំទុះមួយទៀតគឺជំនាញខាងផ្នែកបដិសន្តារកិច្ចមួយទៀតបាទហើយតាក់ទងនឹងការសិក្សាក្នុងដែរតើគាត់អាចជ្រើសរើសរបៀបនៃការសិក្សាមិនដែរក្នុងការសិក្សានៅសកលវិទ្យាល័យវិសិនយើងពាក់ព័ន្ធទៅនឹងជ្រើសនៃការសិក្សាខ្ញុំជម្រាបលោកកំភៈក៏ដូចជាជម្រាបដល់បងប្អូនដឹងថានៅក្នុងនេះគឺយើងមាន4ជ្រើសរើសជ្រើសរើសទី1បងប្អូនអាចជ្រើសរើស
ក្នុងការសិក្សាជំនាញអន្តរជាតិនឹងនៅក្នុងសាកលវិទ្យាល័យ Western របស់យើងរយៈពេល4ឆ្នាំពេញបាទប៉ុន្តែ4ឆ្នាំពេញហ្នឹងយើងដកតែជំនាញអាកាសចរ Civil មួយចេញបាទជំនាញអាកាសចរ Civil គឺត្រូវតែរៀនតម្រូវត្រូវតែរៀននៅសាកលវិទ្យាល័យយើង2ឆ្នាំបន្តការសិក្សាទៅប្រទេសថៃ2ឆ្នាំក្រៅពីហ្នឹងបងប្អូនអាចរើសជំនឿទី1ហ្នឹងគឺរៀននៅយើង4ឆ្នាំជំនឿទី2បងប្អូនអាចរើសរៀននៅសាកលវិទ្យាល័យយើង2ឆ្នាំទៅប្រទេសដៃគូដៃគូយើង2ឆ្នាំយើងមានប្រទេសថៃនិងប្រទេសសិង្ហបុរី2 + 2បាទបាទអត់មានការខាត់ឆ្នាំទេជំនាញអីក៏បានដែរបាទបាទអឺជំនឿទី3បងប្អូនអាចរៀននៅយើង1ឆ្នាំក៏បានតទៅប្រទេសសិង្ហបុរីក៏បានបាទ2ឆ្នាំ3ឆ្នាំ2ឆ្នាំទេទៅសិង្ហបុរី2ឆ្នាំព្រោះយើងមានលក្ខណៈពិសេសមួយទៀតអូខេហើយជំនឿទី4គឺបងប្អូនអាចមកតាកតងនៅក្នុងសាកលវិទ្យាល័យ Western យើងហើយដើម្បីបន្តការសិក្សាទាំងស្រុងចាប់ពីថ្នាក់សិក្សាមូលដ្ឋាននៅក្នុងប្រទេសដែលជាសាលាដៃគូរបស់យើងបានហើយងាកតាកតងនឹងសញ្ញាបត្រវិញគូដោយសារតែតាកតងនឹងជំនាញអន្តរជាតិនៅពេលដែលគាត់សិក្សា2ឆ្នាំឧទាហរណ៍គាត់រៀន2ឆ្នាំនៅ Western ហើយនឹង2ឆ្នាំនៅដៃគូតើសញ្ញាបត្រគាត់នឹងអាចចេញដោយដៃគូរបស់យើងមួយឬក៏ចេញទៅ Western មួយបានសម្រាប់សំណួរនេះនៅក្នុងកម្មវិធីសិក្សារបស់យើងគឺយើងកំណត់ថាគឺសាកលវិទ្យាល័យឬក៏ប្រទេសចុងក្រោយជាអ្នកចេញសញ្ញាបត្របាទឧទាហរណ៍គាត់រៀននៅយើង2ឆ្នាំបន្តទៅប្រទេសថៃ2ឆ្នាំអញ្ចឹង2ឆ្នាំ2ឆ្នាំចុងក្រោយហ្នឹងគាត់រៀននៅថៃអញ្ចឹងសាកលវិទ្យាល័យប្រទេសថៃជាអ្នកចេញសញ្ញាបត្រជូនសញ្ញាបត្រជូនបាទអឺបញ្ជាក់មួយទៀតមានកន្លងមកមាននិស្សិតយើងគាត់អាចអញ្ជើញទៅរៀននៅគាត់អាចមិនត្រឹមផ្ទៃទាំងស្រុងទៅរៀន2ឆ្នាំទេគាត់អាចត្រឹមតែថារៀនបាននៅយើង2ឆ្នាំឬក៏1ឆ្នាំគាត់សុំផ្ទៃទៅរៀននៅប្រទេសថៃ1ឆ្នាំហើយគាត់ត្រឡប់មកសាកលវិទ្យាល័យ Western យើងវិញបាទអាហ្នឹងក៏បានដែរបានដូចគ្នាដែរបានដូចគ្នាយើងអត់មានការខាត credit ទេនេះជាជំរឹះរបស់គាត់យើងបើកឲ្យគាត់ជំរឹះការសិក្សាគាត់គឺទេចុះទេឡើងបានចុះទេឡើងមួយដៃគូយើងបានបើមានខាត់ឆ្នាំអត់មានខាត់ឆ្នាំទេល្អមែនទែនបានបាទអឺតាក់ទងនឹងថ្នាក់អន្តរជាតិនេះតែបច្ចុប្បន្នយើងមានដៃគូសហការជាច្រើនក៏ប៉ុន្តែយើងអាចជំរាបជូនបានតែយើងដៃគូនៅប្រទេសណាខ្លះដែរគូបាទអឺដៃគូសំខាន់ខាន់របស់យើងបច្ចុប្បន្នហ្នឹងយើងទី1គឺនៅក្នុងប្រទេសថៃយើងមានសាកលវិទ្យាល័យធំៗ3បាទជាដៃគូធំរបស់យើងទី1គឺសាកលវិទ្យាល័យ Assumption បាទរបស់ប្រទេសថៃទី2សាកលវិទ្យាល័យឈៀងម៉ៃបាទរបស់ប្រទេសថៃហើយទី3សាកលវិទ្យាល័យកាសិមបណ្ឌិតបាទប្រទេសថៃ3សាកលវិទ្យាល័យបាទជាសាកលវិទ្យាល័យដែលយើងមានសហប្រតិបត្តិការជិតស្និទ្ធស្អិតរមួតមែនទែនបាទហើយកន្លងមកយើងមានការផ្លាស់ប្ដូរបញ្ជូននិស្សិតទៅវិញទៅមកច្រើនទស្សនកិច្ចរវាងសាស្ត្រាចារ្យទៅវិញទៅមកក៏ច្រើនដែរបាទបាទហើយទី2យើងមានកិច្ចសហប្រតិបត្តិការមួយទៀតជាមួយនឹងប្រទេសសិង្ហបុរីគឺវិទ្យាស្ថានគ្រប់គ្រង Nanyang Nanyang Institute of Management បាទបាទអាហ្នឹងក៏យើងមានការផ្ទេរនិស្សិតបញ្ជូននិស្សិតទៅវិញទៅមកក៏ច្រើនដែរបាទប្រសិនតើជាប្រទេសដែលមានការអភិវឌ្ឍហើយនឹងមានប្រព័ន្ធអប់រំល្អបញ្ជាក់មួយទៀតថាអញ្ចឹងបងប្អូននិស្សិតអាចនឹងឆ្ងល់ថាតើកម្មវិធីសិក្សាដែលយើងផ្ដល់ជូននៅក្នុងអាកម្មវិធីសិក្សាអន្តរជាតិនឹងវាខុសគ្នាយ៉ាងម៉េចពីកម្មវិធីដែលយើងបណ្ដុំបណ្ដាលនៅក្នុងស្រុកបានតាមពិតវាមានលក្ខណៈផ្សេងតែប្រហាក់ប្រហែលគ្នាគ្រាន់តែថាកម្មវិធីយើងនៅក្នុងកម្មវិធីសិក្សាអន្តរជាតិគឺជាកម្មវិធីដែលមានការច្បាប់បញ្ចូលគ្នារវាងសាកលវិទ្យាល័យ Western ហើយនឹងសាកលវិទ្យាល័យដៃគូយើងមានការទទួលស្គាល់គ្នាទៅវិញទៅមកទៅលើមុខវិជ្ជាសិក្សាទៅលើ creditទៅលើសាស្ត្រាចារ្យបង្រៀនបាទអញ្ចឹងហើយបានទើបធ្វើឲ្យគេអាចទទួលស្គាល់ការបណ្ដុះបណ្ដាលរបស់យើង2ឆ្នាំដើម្បីអាចផ្ទេរទៅគេ2ឆ្នាំបានបាទបាទទាំងឯកសារសម្ភារៈគ្រូកម្មវិធីឯផ្សេងៗគឺយើងមានការទទួលស្គាល់គ្នាទៅវិញទៅមកបាទ
ហើយជំរាបអាចលោកអាចជំរាបបានទេថាបច្ចុប្បន្ននោះសិស្សដែលកំពុងរៀនថ្នាក់អន្តរជាតិហ្នឹងមានជាតិសាស្ត្រឯខ្លះដែលក្នុងកំពុងរៀនសិក្សានោះយើងមានមើលទៅតាមខ្ញុំដឹងគឺយើងមាននិស្សិតដែលមកពីប្រទេសកូរ៉េនិស្សិតដែលមកពីប្រទេសចិននិស្សិតមកពីប្រទេសឥណ្ឌានិស្សិតមកពីប្រទេសអាហ្វ្រិកបានអាហ្វ្រិកហើយនិងនិស្សិតកម្ពុជាយើងបាទអញ្ចឹងមានចម្រុះជាសាស្ត្រដែរបាទ5ប្រទេសមកទៅគឺវាហើយយើងមានមកតាំងពីអាហ្វហ្គានីស្ថានណូសំទោសប្រទេសស្អីទេខ្ញុំផ្លេចបាត់ទៅគាត់ដូចឥណ្ឌាដែរណាបាទតូគីបាទសំទោសបាទមកពីប្រទេសតូគីបាទអញ្ចឹងមានន័យថាក្នុងថ្នាក់បរិញ្ញាបត្ររបស់យើងហ្នឹងគឺចម្រុះជាសាស្ត្រចម្រុះបាទនិយាយទៅបើលោកកំភៈអាចអញ្ជើញទៅមើលគឺក្នុងថ្នាក់ហ្នឹងគឺបើនិយាយថាគឺការនិយាយស្ដីការសន្ទនាការទំនាក់ទំនងមើលទៅគឺបរទេសទាំងអស់បរទេសបាទបាទហើយនិស្សិតដែលគាត់ឧទាហរណ៍ថាឥឡូវចូលរៀនឆ្នាំទី1គាត់អង់គ្លេសនៅជានៅមានកម្រិតគាត់រៀនបានតែ1ឆ្នាំទេខ្ញុំទានាថាពីសង់គ្លេសគឺទំនាក់ទំនងល្អតែម្ដងរលូនតែម្ដងទាំងការនិយាយការសរសេរការអានការសន្ទនាការទំនាក់ទំនងគឺជាភាសាអង់គ្លេសបានមកកំភ្លេបាទបាទអរគុណច្រើនគ្រូងាកមកសម្ពុចុងក្រោយបាទតកតងនឹងឱកាសការងារវិញតើនិស្សិតដែលកំពុងសិក្សានឹងបញ្ចប់ការសិក្សាទៅសាកលវិទ្យាល័យបើសិនឬក៏ផ្នែកខាងព្រឹទ្ធបុរសលោកគ្រូតើមានឱកាសការងារអ្វីខ្លះតើបានចៃជូនឬក៏សបផ្សាយទៅកាន់និស្សិតទូទៅផងដែរបានតើតូនឱកាសការងារតើរៀនជំនាញសំទោសរៀនជំនាញទាំងគ្រប់គ្រងទេចរទាំងគ្រប់គ្រងប្រតិកម្មនិងស្ថាគារហើយប្រងទាំងជំនាញផ្សេងៗក្នុងមហាវិទ្យាល័យបាទអញ្ចឹងតើមានឱកាសការងារអ្វីខ្លះសម្រាប់ពួកគាត់បើយើងនិយាយពីឱកាសការងារគឺសម្បូរណាស់ខ្ញុំអាចជម្រាបលោកកំភៈឬក៏បងប្អូនឬក៏អស់លោកលោកស្រីថារៀននៅក្នុងកម្រិតសាកលវិទ្យាល័យមិនខ្វះទេការងារបាទហើយសកលវិទ្យាល័យ Western យើងតែងតែយកចិត្តទុកដាក់ពិសេសគឺបើទៅតាមការទិន្នន័យនិងការស្ទាបស្ទង់របស់យើងគឺនិស្សិតនៅសកលវិទ្យាល័យយើងគាត់ចាប់ផ្ដើមស្វាស្វែងរកការងារតាំងពីឆ្នាំទី2ទៅម្ល៉េះបាទហើយអ្វីដែលយើងអាចជួយគាត់បានហ្នឹងដោយខ្ញុំជម្រាបចាំជូនខាងដើមអញ្ចឹងគឺក្នុងមួយឆមាសម្ដងយើងតែងតែអញ្ជើញពីខាងម្ចាស់សហគ្រាសក្រុមហ៊ុនឯកជនស្ថាប័នឯកជនជាច្រើនអញ្ជើញមកធ្វើបទបង្ហាញពាក់ព័ន្ធទៅនឹងការងារបាទក្នុងការងារនឹងដែរយើងអញ្ជើញមកពីគ្រប់វិស័យទាំងផ្នែកដឹកជញ្ជូនផ្នែកពាណិជ្ជកម្មផ្នែកទេសចរផ្នែកផ្សេងៗធនាគារហិរញ្ញវត្ថុអីជាដើមណាយើងអញ្ជើញគាត់មកហើយការអញ្ជើញមកនេះគឺទី1អាចបញ្ជ្រាបនិស្សិតអំពីព័ត៌មានថាតើគួរត្រៀមខ្លួនយ៉ាងម៉េចដើម្បីបានការងារនឹងបាទគាត់ទៅរៀនយ៉ាងម៉េចគាត់ត្រូវខំប្រឹងយ៉ាងម៉េចតើការងារនឹងដាក់ពាក្យភ្លាមបានការងារធ្វើភ្លាមទេឬក៏ថាអត់ទេនិស្សិតត្រូវតែចុះទៅហាត់ការងាររយៈពេលខ្លីណាមួយសិនដើម្បីបានការងារអញ្ចឹងអានឹងជាលក្ខខណ្ឌខ្លះៗដែលខាងស្ថាប័នពាក់ព័ន្ធរបស់ដែលជាដៃគូរបស់យើងហ្នឹងគាត់ជួយមកហើយក្រៅពីនឹងទៀតដើម្បីលើកទឹកចិត្តនិងដើម្បីជួយទ្រទ្រង់និស្សិតថាគាត់ចង់បានការងារហ្នឹងតើគាត់ត្រូវធ្វើយ៉ាងម៉េចបាទខាងសកលវិទ្យាល័យយើងជួយគាត់តាំងពីការជួយរៀបចំឆែកមើលទៅលើ CV ពាក្យសុំការងារវិធីសាស្ត្រនៃការស្លៀកពាក់ការសម្ភាសន៍បាទយើងជួយគាត់មកចប់បាទយើងលើកទឹកចិត្តគាត់មែនតើធ្វើម៉េចឲ្យគាត់មានភាពជឿជាក់មួយថាគាត់ទៅសម្ភាសន៍គឺអាចជាប់ការងារពីព្រោះកន្លងមកនិស្សិតខ្លះគាត់ចេះឧទាហរណ៍គាត់រៀនជំនាញផ្នែកគណនេយ្យគាត់ចេះត្រឹមឆ្នាំទី2ឆ្នាំទី3អីគាត់អាចដឹងខ្លួនអាចធ្វើជាជំនួយការជាអីបាក់គេបានហើយប៉ុន្តែធ្វើ
ធ្វើយ៉ាងម៉េចដើម្បីគាត់អាចមានឱកាសយកជំនាញដែលគាត់ចេះរយៈពេលហ្នឹងទៅប្រើប្រាស់បានអញ្ចឹងគាត់នៅខ្វះអភិបជួយជាមួយថាឥឡូវធ្វើម៉េចដើម្បីសម្ភាសដើម្បីដាក់ពាក្យអញ្ចឹងយើងជួយគាត់ពីខាងក្រោយមួយទៀតបានគ្រូមិនមែនជួយគាត់ជាលក្ខណៈទៅតាក់តងគេឲ្យថាំងសុំនិស្សិតខ្ញុំចូលទេណាអត់ទេគឺយើងជួយគាត់ប្រាប់ផ្លូវគាត់ឲ្យគាត់ទៅអនុវត្តខ្លួនឯងបាទជាទូទៅភាគច្រើនណាដែលបងប្អូនដែលទៅចប់ពីទី12ទៅគាត់មកចុះឈ្មោះចូលរៀនគាត់តែងតែសួរថាតើសាកលវិទ្យាល័យមានរកការងារឲ្យពួកគាត់ធ្វើអត់នៅពេលដែលរៀនចប់បាទបាទហើយក៏បាទបើនិយាយតាមការពិតទៅគឺនៅសាកលវិទ្យាល័យបើសិនគឺយើងមិនដែលមាននិស្សិតណាដែលរៀនចប់មានការងារធ្វើទេគឺគាត់មានការងារធ្វើនៅពេលកំពុងរៀនបាទនិយាយរួមយើងមិនបំផ្លើសតន្ត្រីទេគឺភាគច្រើនគឺបងប្អូនចាប់ផ្ដើមគេហៅថាមានការងារធ្វើស្វាស្វែងរកការងារធ្វើចាប់ពីឆ្នាំទី2ទៅឆ្នាំទី2ឆមីទី2ហ្នឹងយើងឃើញថាមាននិស្សិតខ្លះចាប់ផ្ដើមបដូរវេនសិក្សាហើយជាប្រចាំមានបណ្ដាក្រុមហ៊ុនឯកជនជាច្រើនដែលសហការជាមួយសាកលវិទ្យាល័យរបស់យើងហ្នឹងយកនៅការងារជាច្រើនព័ត៌មានក្នុងការរៀបចំបុគ្គលិកជាច្រើនហើយខាងលោកកំភៈក៏ជាអ្នកចែករំលែកព័ត៌មានដែរព្រោះយើងមាននៅគេហទំព័រមួយបណ្ដាញសង្គមមួយហើយក៏ដូចជាតាមក្តារព័ត៌មានរបស់យើងនៅក្នុងសាកលវិទ្យាល័យតាំងពីជាន់ក្រោមដល់ជាន់លើគឺយើងបិទទាំងអស់អត់មានការងារណាមួយដែលស័ក្តិសមសមស្របល្អសម្រាប់និស្សិតយើងគឺយើងចែករំលែកបានទាំងអស់គ្នាយើងផ្សព្វផ្សាយរហូតដល់ផ្សព្វផ្សាយក្នុងថ្នាក់ទៀតនោះបាទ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 អានឹងគឺជារួមគឺយើងធ្វើទាំងអស់សកម្មភាពទាំងអស់នោះគឺដើម្បីធានាថាពួកគេមានឱកាសការងារគ្រប់ពេលបាទអញ្ចឹងមានសិក្សានៅសាកលវិទ្យាល័យបសិនគឺមិនបារម្ភឬក៏ភ័យព្រួយក្នុងការទីមួយតទៅនឹងការបង្រៀនតទៅនឹងការសិក្សាហើយនឹងជំនាញក្នុងការធ្វើការងារទេបាទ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 អញ្ចឹងអរគុណច្រើនលោកគ្រូដែលបានចំណាយពេលក្នុងការផ្ដល់ជាយោបល់និងចែកមេលេខនៅចំណេះដឹងផ្សេងផ្សេងទៅកាន់បងប្អូននិងក្មួយក្មួយក៏ដូចជាអ្នកដែលទើបតែបញ្ចប់ថ្នាក់បញ្ញាបត្រអសុំទោសបញ្ចប់ថ្នាក់បាក់ឌុបនៅក្នុងឆ្នាំសិក្សាថ្មីនេះផងដែរហើយក៏សូមជូនពរឲ្យលទ្ធផលនៃការបង្កើតលទ្ធផលថ្ងៃទី11 12ខាងមុខនេះគឺបងប្អូនដែលទើបតែបញ្ចប់ការប្រឡងថ្មីថ្មីនេះគឺទទួលបានជោគជ័យទាំងអស់គ្នាហើយក៏សូមប្រាំផ្ញើទៅកាន់បងប្អូនទាំងអស់គ្នាផងដែរថាសកលវិទ្យាល័យបសឿននឹងមានរៀបចំការសិក្ខាសាលាមួយស្ដីអំពីការជ្រើសរើសជំនាញនៅថ្នាក់ឧត្តមសិក្សានៅថ្ងៃទី22ខែកញ្ញាឆ្នាំ2018នៅទីតាំងសាកលវិទ្យាល័យបសឿនទីតាំងទួលគោកស្ថិតនៅស្តុបជិតស្តុបតឡោកបែកហើយក៏អាចទទួលជាមួយនឹងលេខទូរស័ព្ទ0968100111ហើយជាមួយផងដែរគឺយើងមានការរៀបចំការប្រឡងអាហារឧបករណ៍នៅថ្ងៃទី18ខែតុលានៃឆ្នាំ2018ខាងមុខនេះហើយចំពោះពាក្យប្រឡងគឺយើងមានដាក់លក់នឹងទទួលពាក្យចាប់ពីថ្ងៃផ្សាយដំណឹងនេះតទៅផងដែរបាទសូមអរគុណសូមជម្រាបលាទាំងអស់គ្នាសូមជម្រាបលាបាទ